ខាងក្លឹបរបស់យើងខ្ញុំបានមកទស្សនកិច្ចសិក្សានៅខាងខ្មែរ Beverages គឺខ្ញុំពិតជាមានអារម្មណ៍រំភើបនិងសប្បាយចិត្តរីករាយយ៉ាងខ្លាំងដែលបានមកទស្សនកិច្ចសិក្សានិងទទួលបាននៅចំណេះដឹងពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាថ្មីៗដែលបង្កើតឡើងដោយក្រុមហ៊ុនកូនខ្មែរយើង 100% ទោះបីវាមិនមែនជាជំនាញរបស់ខ្ញុំប៉ុន្តែខ្ញុំគិតថាវាគឺជាបទពិសោធន៍ដ៏ល្អមួយសម្រាប់ពួកខ្ញុំដែលត្រូវរៀនពីខាងក្រៅពីសាលាផងដែរហើយអញ្ចឹងខ្ញុំសូមផ្ដល់ជាយោបល់ដល់អ្នកទាំងអស់គ្នាដែលទំនេរពីការសិក្សាទំនេរពីការងារអាចមកទស្សនកិច្ចសិក្សានៅខាងខ្មែរ Beverages ពួកអីពួកគាត់នឹងធ្វើការបើកជូនដល់សេរីមកដល់ទីនេះខ្ញុំសប្បាយចិត្តដោយសារខ្ញុំឃើញថានៅប្រទេសគេគេអាចធ្វើបានយើងអាចធ្វើបានហើយមួយវិញទៀតវាជាស្នាដៃរបស់កូនខ្មែរប៉ុន្តែយើងបានប្រើប្រាស់នៅបច្ចេកវិទ្យាទំនើបដែលជារបស់បរទេសដូចជាប្រទេសអាល្លឺម៉ង់ជាដើម